ទាំងពីរបាទស្រាប់ប៊ីលែនទាត់ស្ដាំពីសាម៉ាអែលទាត់ស្ដាំចាប់ជើងជាប់ពីកឹមវាសនាកែងរបស់សាម៉ាអែលប៊ីលែនកែងរបស់វាសនាចាប់គ្រាចាប់គ្រាបាទគ្រារុញកែងបករបស់កឹមវាសនាអូយគូនេះលេងកែងលេងជង្គង់តាំងពីទឹកទី1អញ្ចឹងអត់ស្រួលទេបងប្អូនអត់ស្រួលទេទស្សនាបន្តទៀតមួយដៃឆ្វេងរបស់សាម៉ាអែលប៊ីលែន ដើរចូលសាម៉ាអែលទាត់ក្រោមហើយក៏រុញទៅវិញពីគឹមវាសនាទៅបន្តទៀតមួយដៃស្ដាំរបស់វាសនាចាក់ជង្គង់ពីគឹមវាសនាទាត់ស្ដាំពីសាម៉ាអែលប៊ីលែនមួយដៃស្ដាំរបស់វាសនាមួយដៃស្ដាំរបស់វាសនាចាប់គ្រាបាទគ្រារុញគ្រារុញរុញឲ្យក៏រៀបនឹងចេញកៃប៉ុន្តែគ្រាជាប់លោកអញ្ញាកដាលបាទក៏ទាញបំបែក បាទទស្សនាជាបន្តទាត់ស្ដាំរបស់វាសនាមួយដៃឆ្វេងរបស់សាម៉ែលប៊ីលែនទាត់ស្ដាំពីសាម៉ែលប៊ីលែនដើរចូលដើរចូលដើរចូលក៏មួយដៃឆ្វេងរបស់សាម៉ែលប៊ីលែនបានមុនបាទគឹមវាសនាដើរចូលដើរចូលមួយដៃស្ដាំរបស់វាសនាចាប់គ្រាគ្រារុញរុញទៅនឹងសង្វៀនចាក់ជង្គង់របស់វាសនាបាទលោកអញ្ញាកដាលក៏ប្របីបាទអរគុណណាស់ទស្សនាជាបន្តឥឡូវនេះពាក់កណ្ដាលផ្លូវនៅក្នុងទឹកទី1 វត្តមានអាដាមអ៊ុនចិន្តាអភិបាលខេត្តកំពង់ចាមលោកឧបត្ថម្ភដល់គឹមវាសនាទឹកប្រាក់50ម៉ឺនរៀលបាទទស្សនាជាបន្តទៀតអាយ៉ាគូនេះមិនតមកដល់ទឹកទី1បាទសង្ស័យថាអត់ផុតទឹកទី3ហ่ะបាទគូនេះបាទដូចសាម៉ាអែលប៊ីលែនគាត់និយាយមិនដឹងថាអ្នកណាសន្លប់អ្នកណាមិនសន្លប់ទេបាទកែងរបស់វាសនាអាយ៉ាក្រហមមកហើយបាទសាម៉ាអែលប៊ីលែនទាត់ស្ដាំមួយទៀត ទាត់ស្ដាំពីសាម៉ាអែលប៊ីលែនបាទរុញចេញពីសាម៉ាអែលប៊ីលែនវាសនាដើរចូលញាក់មួយពីរមួយដៃស្ដាំរបស់គឹមវាសនាហើយក៏មួយដៃឆ្វេងរបស់ប៊ីលែនមួយដៃស្ដាំពីវាសនាទាត់ជើងក្រោមពីសាម៉ាអែលប៊ីលែនចាក់ជង្គង់របស់គឹមវាសនាចាក់ជង្គង់ពីគឹមវាសនាបាទគ្រាគ្រាគ្រាលោកអញ្ញាកដាលក៏ទាញបំបែកចេញសិនបាទចុងទឹកទី1មួយដៃឆ្វេងមួយដៃស្ដាំរបស់គឹមវាសនា បាទគ្រាគ្រារុញរុញឲ្យក៏អត់តាន់ដួលអត់តាន់ដួលក៏លោកអញ្ញាកដាលមកទាញចេញសិនបាទ ចប់ទឹកទី1 គ្រូហងសវ៉ាតបាទឲ្យបន្តការប្រកួតបាទទៅជាបន្តទៀតបាទអរបួសកំពុងតែបាទលោហិតកំពុងតែច្រាលបាទកំពុងតែច្រាលមកបាទកីឡាករហងអធិស្ឋានបាទគ្រូហងសវ៉ាតកំពុងតែបន្តពិនិត្យវិច័យទៅដល់កីឡាករទាំងពីរកឹមវាសនាកឹមវាសនាញាក់បាទកឹមវាសនាបំផន់ស្មារតីឲ្យយកកែងមួយទៀតរបស់កឹមវាសនាអូយអើយបាទស្រាវសាច់ចំនួនបាទចាប់អោបជាប់បាទលោកគ្រូអញ្ញាកដាចាប់បំបែកអូហូយ បាទហូជូនគូនេះមួយទៀតបាទបន្តការប្រកួតបាទកីឡាករកឹមវាសនាកំពុងតែដើរចូលទៅតាប់ដៃស្នាមរបស់បាទអ្នកលេខកណ្ដាប់ដៃឆក់បាទជង្គង់ស្នាមមួយទៀតរបស់កឹមវាសនាហើយអាយ៉ាកឹមវាសនាក៏វិដៃក៏វិដៃដល់ចូលថាទៅឥឡូវណាទៅឥឡូវណាសាម៉ៃប៊ីឡែនប្រយ័ត្នប្រយែងណាខ្ញុំទៅឥឡូវហើយបាទសាម៉ៃប៊ីឡែនបាទទាត់ស្ដាំអញាក់មួយបាទចាក់ជើងក្រោមបាទកែងបករបស់កឹមវាសនាបាទដើរចូលទាត់ជើងក្រោមស្ដាំម៉ាត់ដៃស្ដាំរបស់វាសនាសាម៉ែប៊ីឡែនកំពុងតែសម្លឹងមើលចាក់ជើងក្រោមកងស្មងបាទ40វិនាទីចុងក្រោយបាទជូតអត់អីទេបាទពពើបាទកែងរូមួយទៀតរបស់បាទកឹមវាសនាកែងឆក់មួយរបស់សាម៉ែប៊ីឡែនទាញបាទទាញប៉ុន្តែអោបចកេមករុញបដួលណែបាទសំជាការប្រកួតដណ្ដើមនឹងការពារខ្សែក្រវ៉ាត់មែនបាទថ្ងៃនេះគឺថាខ្សែក្រវ៉ាត់ដល់តែ3ខ្សែផង អូកណ្ដាប់ដៃរបស់កឹមវាសនាហើយក៏ដើរចូលសាម៉ែប៊ីឡែនសាម៉ែប៊ីឡែនអូយកែងបកបាទកែងបកមិនមិនចំចំកន្លែងដដែលបាទចំរបួសចាស់របស់សាម៉ែប៊ីឡែនបាទ10វិ10វិចុងក្រោយ10វិចុងក្រោយ10វិនាទីហើយបាទសាម៉ែប៊ីឡែនអាចសម្រាប់បិទលោហិតបានបាទប៉ុន្តែយើងចាំទស្សនាការប្រកួតវិនាទីចុងក្រោយបាទបដូរកែងគ្នាម្នាក់មួយ ចប់ទឹកទី2 បាទប៉ុន្តែយើងមើល ទាត់ស្ដាំពីប៊ីលែនទាត់ឆ្វេងប៊ីលែនទាត់ឆ្វេងមួយទៀតលោកកណ្ដាប់ដៃឆ្វេងរបស់វាសនាទាត់ឆ្វេងរបស់សាំអែលប៊ីលែនវាសនាដើរចូលលោកកណ្ដាប់ដៃឆ្វេងបោះថែមកណ្ដាប់ដៃស្ដាំពីគឹមវាសនាលោកឆ្វេងរបស់គឹមវាសនាមកដៃឆ្វេងសងពីប៊ីលែនបាទបែកមិនមែនជារឿងដែលបញ្ហាសម្រាប់សាំអែលប៊ីលែនសំខាន់នៅប្រកួតបានគឺប្រកួតតតែអស់ចិត្តបាទទស្សនាជាបន្តទស្សនាជាបន្តទាត់ក្រោមពីសាំអែលប៊ីលែន ទាត់ក្រោមឲ្យលោកឆ្វេងរបស់កឹមវាសនាលោកឆ្វេងឲ្យទាត់ក្រោមរបស់សាម៉ែលប៊ីឡែនសាម៉ែលប៊ីឡែនអាចចូលមួយដៃស្ដាំរបស់កឹមវាសនាអត់អីអត់អីសាម៉ែលប៊ីឡែនថាអត់អីណូបញ្ហាបាទណូបញ្ហាដល់ចូលបជង្គង់ស្ដាំរបស់កឹមវាសនាទៅបន្តទៀតមួយដៃឆ្វេងរបស់វាសនាកែងរបស់សាម៉ែលប៊ីឡែនបាទដើរចូលបោះមួយដៃឆ្វេងរបស់កឹមវាសនាទាត់ឆ្វេងពីសាម៉ែលប៊ីឡែនទាត់ឆ្វេងមួយទៀតវាសនាថយដេផ្លាសេថយថយថយដើរចូលវិញជាមួយពីមួយដៃស្ដាំរបស់កឹមវាសនាហើយក៏ទៅបន្តទៀតចាប់គ្រាគ្រាបោះជង្គង់ប៉ុន្តែអត់ចូលមួយដៃស្ដាំរបស់កឹមវាសនាសាម៉ែលប៊ីឡែនគៀងគៀងដូចគ្នាលោកឆ្វេងពីកឹមវាសនាទាត់ក្រោមរបស់ប៊ីឡែនទាត់ក្រោមឲ្យដើរចូលមួយដៃស្ដាំរបស់វាសនាចាប់គ្រាគ្រាចាក់ជង្គង់ស្ដាំរបស់កឹមវាសនាចាក់ជង្គង់ស្ដាំសរបស់ប៊ីឡែនបាទលោហិតកំពុងតែហូរស្របពេលឯការប្រកួតនៅតែបន្តមួយដៃស្ដាំណាបាត់កែងរបស់វាសនាអូយចូលកន្លែងដដែលបាត់កែងឆ្វេងមួយទៀតរបស់វាសនាអត់អីអត់អីអត់អីដើរចូលពីប៊ីឡែនទាត់ជើងក្រោមមួយសិនមួយដៃស្ដាំរបស់កឹមវាសនានៅតែអត់អីបាទលោកក្តាប់ដៃឆ្វេងរបស់កឹមវាសនាបាទប៊ីឡែនថាបាទ no problem បាទ no problem ក៏ដើរចូលវិញទាត់ឆ្វេងពីសាម៉ែលប៊ីឡែនកែងរបស់វាសនាអាយ៉ាអត់ចូលទេអត់ចូលទេចង់ផ្ងាប្រេខ្លួនឯងបាទចូលចាប់គ្រាគ្រាកែងបបន្តិចក៏អត់ចំអត់ចំចាប់កាច់រុញដួលទៅទេពីបាទបាទសូមសំលេងមួយទៀតបងប្អូនបាទអូបាទជួចិត្តមកឲ្យក្រុមហ៊ុនវឌ្ឍនៈប្រូវរីមួយទៀតបាទទស្សនាជាបន្តដើរចូលមួយដៃឆ្វេងដូចគ្នាមួយដៃឆ្វេងដូចគ្នាក៏ថយថយបន្តិចសិនដើរចូលដើរចូលប្រយ័ត្នប្រយែងដូចគ្នាប្រយ័ត្នប្រយែងដូចគ្នាក៏ប៉ុន្តែរកចកចេញមួយដៃស្ដាំដូចគ្នាចាប់គ្រាគ្រាចាប់កាច់កាច់យកកែងបកបន្តិចរបស់កឹមវាសនាកែងបករុញចាក់ជង្គង់ឆ្វេងរបស់សាំអេលប៊ីឡែនហើយក៏អត់អីលោកអញ្ញាកដាលក៏ទាញញែចេញសិនបាទទស្សនាជាបន្តទៀតពេលវេលាចុងទឹកទី3មួយដៃស្ដាំរបស់សាំអេលប៊ីឡែនទាត់ក្រោមកងស្មងគ្នាបត់កែងរបស់វាសនាបត់កែងអត់អីទៅកែងឆ្វេងមួយទៀតពីវាសនាកែងបករបស់វាសនាអាយ៉ាទីខ្លួនឯងបាទទីខ្លួនឯងអត់អីវាសនាថាអត់អីអត់អីដើរចូលដើរចូលដើរចូលដូចគ្នាដើរចូលលោកឆ្វេងរបស់វាសនាលោកឆ្វេងប៊ីឡែនក៏ដើរចូលមកវិញដើរចូលមកវិញវាសនាថយបោះមួយដៃស្ដាំបោះមួយដៃស្ដាំហើយបោះមួយដៃស្ដាំហើយចាប់គ្រាគ្រាចាក់ជង្គង់របស់សាំអេលប៊ីឡែនបាទកៃរុះក៏ ចប់ទឹកទី3 ចប់ បាញ់បាត់ឆ្ងាញ់មែនតើបាទឆ្ងាញ់ដូចភេទជាពើកម្លាំងគ្រុតកូឡាអញ្ចឹងបាទដើរចូលជាបន្តបាទពាក់កណ្ដាលផ្លូវនៅក្នុងទឹកទី4បាទទឹកទី4ប៉ុន្តែកម្លាំងស៊ូអ្នកទាំងពីរនៅតែល្អអាយយបាទអឺជើងស្ដាំរបស់សាម៉ូឡែនក៏បែកបាទសាម៉ូឡែនបែកខ្មងហើយបែកស្មងខាងស្ដាំអាយយបាទនេះច្រាលលោហិតទាំងលើទាំងក្រោមបាទការប្រកួតគូបាទការពៀននៅដើមខ្សែក្រវ៉ាត់នេះគឺថាពិតជាបាទក្តៅកគុកមែនទែនបាទប៉ុន្តែការប្រកួតនេះគឺបាទជាការប្រកួតនាំមកនូវសាមគ្គីភាពនិងមិត្តភាពបាទជាមួយនឹងស្នៀតដ៏ល្អបាទវត្តមានអេដាមអភិបាលខេត្តអេដាមអ៊ុនចិន្តាឧបត្ថម្ភបន្ថែមដល់កឹមវាសនាថាវិការ50ម៉ឺនរៀលបាទសរុបគឺ1លាន50ម៉ឺនរៀលហើយបាទសម្រាប់កឹមវាសនាបាទដើរចូលជង្គង់ស្ដាំជង្គង់បាទចាក់សោជាប់ដូចគ្នាលោកអញ្ញាកដាលលោកគ្រូហុងសវត្តចាប់បំបែកបាទលោកគ្រូហុងសវត្តនោះក៏បាទក្រហមបាទពេញអាវពេញខោបាទផ្ទៃសង្វៀនបាទថ្មីរបស់គ្រុឌគុណខ្មែរនេះក៏បាទក្រហមដូចគ្នាបាទដើរចូលបាទកែងម្នាក់មួយបាទទៅសើបាទឆន្ទៈបាទសាម៉ាអែលប៊ូឡែនមែនតើបាទធ្វើត្បិតតែច្រាលលោហិតបាទយ៉ាងណាក៏ប៉ុន្តែនៅតែបន្តដើរចូលបាទកឹមវាសនាបាទឆក់ឆក់ឆ្វេងអាយុថែមស្ដាំបាទអត់អីបាទ20វិនាទីចុងក្រោយបាទលោកគ្រូហុងសវ៉ាតប្រាប់ថាអូយសុំលោកគ្រូពេទ្យបាទសុំលោកគ្រូបាទសាម៉ែលប៊ូឡែនក៏ក្រវីក្បាលសោកស្ដាយសម្រាប់ការប្រកួតមួយនេះបាទយ៉ាងណាក៏ វាសនាឈ្នះគណៈកម្ម